សមាជិកធិបតីបញ្ជាឲ្យអាជ្ញាធរសមត្ថកិច្ចរឹតបន្តឹងនិងចាត់វិធានការច្បាប់លើក្រុមក្មេងទំនើងឲ្យបានមើងម៉ាត់បំផុតស្រាស្រទុនជួបជុំបានយូរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញបទបញ្ជាដល់អាជ្ញាធររាជធានីខេត្តទាំងអស់ត្រូវរឹតបន្តឹងនិងចាត់វិធានការច្បាប់លើក្រុមក្មេងទំនើងឲ្យបានម៉ឺងម៉ាត់បំផុតដើម្បីធានាសន្តិសុខនិងសណ្តាប់ធ្នាប់សង្គមសម្ដេចធិបតីថ្លែងបែបនេះនៅព្រឹកថ្ងៃទី23ខែឧសភាឆ្នាំ2024នេះក្នុងឱកាសអញ្ជើញជាធិបតីក្នុងពិធីប្រកាសដាក់អនុវត្តជាផ្លូវការផែនទីបង្ហាញផ្លូវឆ្ពោះទៅក្របអន្តរសុខភាពជាសកលនៅកម្ពុជាឆ្នាំ2024-2035នៃឱកាសនោះសម្ដេចធិបតីបានលើកឡើងថាចំពោះក្មេងទំនើងដែលបានបង្កចលាចលក្នុងសង្គមត្រូវតែຈັດវិធានការឲ្យបានទាន់ពេលវេលាដោយមិនត្រូវលើកលែងនោះឡើយហេតុនេះសូមបញ្ជាឲ្យអភិបាលរាជធានីខេត្តនិងស្នងការដ្ឋាននគរបាលរាជធានីខេត្តត្រូវពង្រឹងនិងបង្ក្រាបក្រុមក្មេងទំនើងឲ្យបានតឹងរឹងបំផុតដោយគ្មានការយោគយល់និងការលើកលែងឡើយជាមួយគ្នានេះសម្ដេចធិបតីក៏បានអំពាវនាវដល់ស្ថាប័នតុលាការត្រូវយកចិត្តទុកដាក់ក្នុងការអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់និងធូររលុងចំពោះករណីក្រុមក្មេងទំនើងទន្ទឹមនឹងនេះសម្ដេចធិបតីក៏បានអំពាវនាវដល់ពុកម្ដាយនិងអាណាព្យាបាលចូលរួមពង្រឹងតាមដាននិងអប់រំកូនចៅឲ្យបានល្អផងដែរបើតាមសម្ដេចធិបតីបានអង្គការការដាក់បទបញ្ជាបែបនេះបន្ទាប់ពីសម្ដេចធិបតីសង្កេតឃើញថានៅរយៈពេលកន្លងមកនេះមានករណីក្មេងទំនើងបង្កើតជាបាក់ពួកដេញកាប់ចាក់គ្នាយ៉ាងអនាធបត័យនៅតាមទីសាធារណៈនិងនៅតាមដងផ្លូវទាំងនៅទីប្រជុំជននិងនៅតាមបណ្ដាខេត្តមួយចំនួនដែលបណ្ដាឲ្យមានអ្នករងរបួសនិងប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់សង្គមស្រាស្រទុនជួបជុំបានយូរ